មានអ្វីកាត់ឡើងចំពោះរាងកាយប្រសិនបើអ្នកងូតទឹកត្រជាក់រាល់ថ្ងៃនៅពេលទឹកត្រជាក់ប៉ះនឹងស្បែកវានឹងជំរុញឲ្យរាងកាយឆ្លើយតបទៅនឹងភាពតានតឹងភ្លាមសរសៃឈាមរបស់អ្នកនឹងរួមតូចការដកដង្ហើមនឹងញាប់ជាងមុនហើយប្រព័ន្ធប្រសាទនឹងចាប់ផ្ដើមដំណើរការទោះបីជាវាមានអារម្មណ៍ថាមិនស្រណុកក្នុងខ្លួននៅពេលដំបូងប៉ុន្តែវាគឺជាប្រតិកម្មធម្មជាតិដើម្បីរស់រានមានជីវិតនៅពេលរាងកាយចាប់ផ្ដើមសម្របខ្លួនឈាមនឹងត្រូវបានរុញច្រានពីស្បែកទៅកាន់សរីរាង្គសំខាន់បន្ទាប់ពីអ្នកធ្វើឲ្យខ្លួនប្រាណកក់ក្ដៅឡើងវិញឈាមនឹងរត់បានល្អប្រសើរដោយសារសរសៃឈាមបើកឡើងវិញដំណើរការនេះជួយបង្កើនភាពស្វាហាប់និងកាត់បន្ថយភាពងងុយគេកនៅពេលព្រឹកមិនដូចទឹកក្ដៅនោះទេទឹកត្រជាក់មិនបានជំរះជាតិប្រេងធម្មជាតិពីស្បែកឡើយវាជួយរក្សាបាំងការពារស្បែកពីការស្ងួតនិងការរមាស់សម្រាប់អ្នកដែលមានស្បែកងាយប្រតិកម្មឬស្បែកស្ងួតការងូតទឹកត្រជាក់អាចជួយកាត់បន្ថយការរមាស់និងការឡើងក្រហមបានការងើបឡើងវិញនៃសាច់ដុំនិងការរលាកការប៉ះនឹងភាពត្រជាក់អាចកាត់បន្ថយការឈឺចាប់សាច់ដុំដោយកម្រិតការរលាកនិងការហើមនេះជាមូលហេតុដែលកីឡាករតែងតែងូតទឹកត្រជាក់បន្ទាប់ពីហាត់ប្រាណខ្លាំងទោះបីជាវាមានប្រសិទ្ធភាពត្រឹមមួយរយៈប៉ុន្តែវាជួយដល់ការងើបឡើងវិញនៃសាច់ដុំក្នុងរយៈពេលខ្លីការងូតទឹកត្រជាក់ជាទៀងទាត់ជួយវឹកហាត់រាងកាយឲ្យស៊ាំនឹងភាពតានតឹងកម្រិតស្រាលវាអាចជួយបង្កើនសមត្ថភាពទ្រាំទ្រនឹងភាពតានតឹងនិងជួយឲ្យអារម្មណ៍ល្អប្រសើរឡើងចំពោះមនុស្សមួយចំនួនការងូតទឹកត្រជាក់មិនមែនជាថ្នាំទិព្វសម្រាប់ព្យាបាលគ្រប់ជំងឺឡើយវាអាចមិនស័ក្តិសមសម្រាប់មនុស្សគ្រប់គ្នាជាពិសេសអ្នកដែលមានបញ្ហាបេះដូងប៉ុន្តែប្រសិនបើធ្វើវាដោយសុវត្ថិភាពវាអាចជួយដល់ចរន្តឈាមសុខភាពស្បែកនិងភាពស្វាហាប់នៃផ្លូវចិត្ត